สบายไหมบ้องสบายสบายไม่เจ๊สบายแม่นั่งตัวมาตองตีมวยเนี่ยใส่เลยติดใจกับแผลตักเลยนะใส่ดาจุ่มมือซอกมาไงบางทีคิดបាទឥឡូវយើងបានមកដល់ប្រាសាទបេងមាលាអញ្ចឹងយើងបានមកដល់ប្រាសាទបេងមាលាហើយប្រាសាទបេងមាលាក៏សាងដោយព្រះបាទសូរ្យវរ្ម័នទី2បាទបន្ទាប់ពីយើងមកដល់ហើយឥឡូវយើងមកដល់ប្រាសាទហ្នឹងហើយយើងដើរលេងជុំវិញទេសភាពប្រាសាទអស់គ្នានឹងតង់ទី1ឯទីទៀតទៅចូលតង់ទីអូខេឥឡូវបន្ទាប់ពីយើងទៅលេងប្រាសាទបេងមាលាហើយយើងបានបន្តនៅប្រាសាទបន្ទាយស្រីនេះគឺជាទិដ្ឋភាពនៅប្រាសាទបន្ទាយស្រីបាទបន្ទាប់ពីយើងបានទៅនេះហើយឥឡូវយើងដើរទៅវិញម៉ែបងសប្បាយទេបងสบายสบายไม่เจ๊สบายแม่นั่งตัวมาตองตีมวยเนี่ยใส่เลยฮัลโหลฮัลโหลติดใจกับแผลตักเลยนะ ใส่ดาจุ่มมือซอกมาไงบางทีคิดđây đây đang đáy tiền cật cật mọi người Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn